បាទសួស្តីដល់បងប្អូនគ្នាបាទថ្ងៃនេះកម្មវិធីចុះអតាសវលបងស្រីជដូនមួយខ្ញុំបាទហើយនៅប្រទេសអូស្ត្រាលីបាទហើយនៅនេះមានជាអាធិរៀបលក្ខណៈមានឯញ៉ាំធ្វើឯញ៉ាំលក្ខណៈបែបខ្មែរបាទមានអាំងជៀមមានបបរមានទឹកចុកច្រើនហើយហើយទៀតខ្ញុំមកខែដល់បងប្អូនយ៉ាងទីមុខទៅខែនឹងការជុំគ្នានៅអូស្ត្រាលីបាទហើយអាក្រោយសម្រាប់ទៅត្រៃអងនេះប្រូម៉ូបាទបាទប្រូម៉ូមាននេះនិយាយបាទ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 ការផាត់ធីអូស្ត្រាលីចឹងឯងមានរីញ៉ាំនេះនេះបងប្រុសញ៉ាំអេអានេះអមចាស់កម្មវិធីបាទនេះបាទនេះបាទមកដល់ប្លុកនេះអញគុំរសួតតាមបាំងអស័យបាទឯងយ៉ាត់បាំងឯង5ហ៊ុនបាទអូបៃអូបៃធ្វើតើឆ្វេងដៃអ៊ំយកតោះបាទអូខេហើយឡើងមកហើយកម្មវិធីហើយឡើងមក